គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហៅកាត់ថា LDP កំពុងតែមមាញឹកបកប្រែរបាយការណ៍ស្ដីពីភាពមិនប្រក្រតីនៅក្នុងដំណើរការពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតឆ្នាំ2020ពីភាសាខ្មែរទៅជាភាសាបរទេសដើម្បីដាក់ទៅកាន់បណ្ដាស្ថានទូតនានានៅកម្ពុជានេះបើតាមលោកអ៊ីសាំងលេងអនុប្រធាននិងជាអ្នកនាំពាក្យគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលោកអ៊ីសាំងលេងបានអះអាងទៀតថាបន្ថែមពីលើស្ថានទូតបរទេសរបាយការណ៍ជិត 2000 ទំព័រនេះក៏នឹងត្រូវផ្ញើទៅកាន់អង្គការអន្តរជាតិផ្សេងៗមានជាអាចអង្គការសហប្រជាជាតិផងដែរវ៉ាន់សុគន្ធាជួនសេចក្តីរាយការណ៍របាយការណ៍ស្ដីពីភាពមិនប្រក្រតីនៅក្នុងដំណើរការពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតឆ្នាំ2020កម្រាស់ជាង 1800 ទំព័រត្រូវបានក្រុមការងាររបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ LDP ធ្វើការបកប្រែជា4ភាសាគឺភាសាអង់គ្លេសបារាំងចិននិងភាសាជប៉ុនលោកអ៊ីសាំងលេងអនុប្រធាននិងជាអ្នកនាំពាក្យគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានអះអាងថានៅអំឡុងពេលមួយសប្តាហ៍ទៀតក្រុមការងាររបស់គណៈបករបស់លោកនឹងបញ្ចប់ការបកប្រែជាភាសាបរទេសទាំងអស់នេះខណៈរបាយការណ៍ជាភាសាអង់គ្លេសនឹងត្រូវបញ្ចប់មុនគេបើតាមលោកអ៊ីសាំងលេងដដែលគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ LDP នឹងដាក់របាយការណ៍នេះទៅកាន់ស្ថានទូតបរទេសនានានៅកម្ពុជាជាពិសេសគឺស្ថានទូតអាមេរិកអង់គ្លេសបារាំងចិនរុស្ស៊ីសហភាពអឺរ៉ុបនិងស្ថានទូតជប៉ុនបន្ថែមលើនេះលោកបានគូបញ្ជាក់ថានឹងដាក់ទៅកាន់អង្គការជាតិនិងស្ថាប័នសារព័ត៌មានផ្សេងទៀតក្រៅពីនេះក៏គ្រោងនឹងដាក់ទៅកាន់អង្គការអន្តរជាតិដទៃទៀតផងដែរក្នុងនោះក៏មានអង្គការសហប្រជាជាតិក៏ដូចជាសាកលវិទ្យាល័យអន្តរជាតិសំខាន់ៗមានជាអាចសាកលវិទ្យាល័យ Cambridge និងសាកលវិទ្យាល័យ Oxfordលោកដឹមសវណ្ណារមសមាជិកនិងជាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោចបមិនអត្ថាធិប្បាយអ្វីបន្ថែមនោះទេជុំវិញបញ្ហាតាក់ទងទៅនឹងដំណើរការពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតឆ្នាំ2020នេះពីព្រោះលោកបានគូបញ្ជាក់ថាកោចបបានបិទបញ្ចប់និងប្រកាសបញ្ជីបោះឆ្នោតឆ្នាំ2020នេះជាផ្លូវការហើយកាលពីថ្ងៃទី31ខែធ្នូឆ្នាំ2020កន្លងទៅសូមជម្រាបជូនថារបាយការណ៍កម្រាស់ជិត 2000 ទំព័ររបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ LDP នេះគឺសរសេរពីអ្វីដែលភ្នាក់ងារគណៈបកនេះនៅទូទាំងប្រទេសបានជួបប្រទះនិងប្រឈមនៅក្នុងអំឡុងពេលចូលរួមឃ្លាំមើលដំណើរការពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតឆ្នាំ2020របាយការណ៍នេះក៏បង្ហាញផងដែរពីភាពអសកម្មរបស់មន្ត្រីថ្នាក់មូលដ្ឋាននិងភាពមិនប្រក្រតីមួយចំនួនទៀតនៃដំណើរការចុះឈ្មោះបោះឆ្នោតដូចជាការបន្លំឈ្មោះអ្នកចុះឈ្មោះបោះឆ្នោតជាដើមហើយដូច្នេះហើយគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានប្រកាន់ជំហរមិនទទួលយកលទ្ធផលនៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតនេះឡើយព្រោះបានចាត់ទុកថាវាបានប្រព្រឹត្តទៅមិនមានតម្លាភាពមិនត្រឹមត្រូវនិងមិនយុត្តិធម៌ក៏ប៉ុន្តែគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោចបបានអះអាងថាដំណើរការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2020បានប្រព្រឹត្តទៅដោយរលូននិងមានការទទួលស្គាល់ពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់